លោកតាគង់ណៃធ្វើបាត់តែគាត់មិនអាចមើលឃើញមែនតែស្នាមញញឹមយ៉ាងរំភើបបង្ហាញខ្លួនជាមួយវណ្ដានៅក្នុងផ្ទាំងទស្សនីយភាពបង្ហាញច្រៀងបទចម្រៀងថែមធូរ៉ៃក្នុងកម្មវិធីជាលើកទី3បានបិទបញ្ចប់ជាស្ថាពរនៅការពេលល្ងាចថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2022នេះហើយក្រោមការអញ្ជើញចូលរួមជាអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់សម្តេចឯកមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជានៃឯពហុកលាឋានជាតិមរតកតេជោរាជធានីភ្នំពេញជាមួយកម្មវិធីបិទនេះផងដែរមហាជនមានការរំភើបនិងរីករាយជាមួយទៅនឹងការសម្ដែងសិល្បៈជាច្រើនទាំងសម័យនិងបុរាណជាពិសេសការបង្ហាញនៃផ្ទាំងទស្សនីយភាពពីបណ្ដាសិល្បៈករល្បីៗក្នុងប្រទេសកម្ពុជាដែលមានដូចជាតារាចម្រៀងអប់សុគន្ធកញ្ញាលោកជាដេវីតនិងវណ្ដាជាដើមយ៉ាងណាមិញសម្រាប់វណ្ដានៅក្នុងឱកាសនេះក៏បានបង្ហាញទស្សនីយភាពបទ Time to Rise ដែលមានវត្តមានលោកតាប្រតិចារគង់ណៃនិងភរិយាចូលរួមសម្ដែងលើឆាកផងដែរហើយបើទោះបីជាលោកតាមិនបានលេងនឹងជ្រៀងចាប៉ីដែលផ្ទាល់ក៏ពិតមែនតែនេះក៏ជាវត្តមានដល់កម្ររបស់លោកតាជាមួយមួយរូបផងដែរហើយតួយ៉ាងបើក្រឡេកទៅមើលអារម្មណ៍រំភើបរបស់លោកតាគង់ណៃកំឡុងពេលដែលវណ្ដាសំដែងនោះមហាជនសង្កេតឃើញថាបើទោះបីជាលោកតាពុំអាចមើលឃើញពីទស្សនភាពការពីរងាចមិញក្តីប៉ុន្តែសំឡេងស្រែកហ៊ោកញ្ជ្រៀវរបស់មហាជនដែលបានចូលរួមគាំទ្រ Time to Rise នោះបានធ្វើឲ្យលោកតាគង់ណៃញញឹមរីករាយខ្លាំងណាស់យ៉ាងមានមោទនភាពតែម្ដងបាទអានេះជាការពិតដែរគឺគាត់មានការរំភើបទាំងលោកយាយលោកតាតែម្ដងដោយសារតែមានការចូលរួមនៅក្នុងពិធីដ៏អស្ចារ្យនេះហើយនៅមុខមនុស្សរាប់ម៉ឺនអ្នកហើយសំខាន់មួយទៀតហ្នឹងគឺនៅមុខគណៈអធិបតីគឺសម្ដេចនាយកហ៊ុនសែនផ្ទាល់តែម្ដងមិនមែនតែមនុស្សគ្រប់គ្នាហ្នឹងសុទ្ធតែមានសំណាងបាននៅមុខសម្ដេចទេណាបាទអញ្ចឹងក៏ជាមោទនភាពដ៏អស្ចារ្យមួយផងដែរណាសម្រាប់លោកតាហើយជាប្រវត្តិសាស្ត្រសម្រាប់ប្រទេសជាតិយើងផងដែរដែលមានបទចម្រៀងខ្មែររបស់យើងដែលមានការរួមបញ្ចូលជាមួយប៉ៃដងវែងរបស់លោកតាគង់ណៃមានអ្នកទស្សនារហូតដល់រាប់សិបលានអ្នក100លានអ្នកជាងហើយឥឡូវនេះអញ្ចឹងគឺពិតជាអស្ចារ្យមែនហើយផ្ទុះនៃការគ្រប់គ្រងច្រើនមែនទែនផេកណាក៏ផុសផេកណាក៏មានអ្នកមើលដែរឲ្យទៅផុសពីបទ Time to Rise របស់វណ្ដាអានេះបង្ហាញឲ្យឃើញពីការគ្រប់គ្រងការស្រឡាញ់នៃស្នាដៃរបស់វណ្ដាពេញប្រទេសតែម្ដងអរគុណបាទគោរពជម្រាបលាចាំជួបគ្នានៅព័ត៌មានថ្មីៗទៀតនៅឱកាសក្រោយ